នេះមួយគាត់ទិញ laptop ខាងខ្ញុំបាទគាត់ទិញ laptop ខាងខ្ញុំមួយនៅអង្គុយតាណាបាត់ហើយនៅខាងនោះអូនេះអត់ឲ្យឃើញមុខអត់អីទេអត់ឲ្យឃើញមុខទេមួយគាត់ទិញកុំព្យូទ័រខាងខ្ញុំហើយនេះគាត់យកមកតម្លើងកម្មវិធីធំធំបាទគ្រប់បែបយ៉ាងទាំងអស់គឺកម្មវិធីគឺខ្ញុំមានគ្រប់ទាំងអស់កម្មវិធីអីក៏មានដែរប្រភេទកម្មវិធីធំធំដែលពិបាកតម្លើងពិបាកអីគឺខ្ញុំមានទាំងអស់ហ្នឹងហើយហើយ free អត់គិតលុយគិតកាក់អីទេនេះអានេះគឺអាប្រភេទធំអា G18 ប្រភេទពួកអាថ្លៃថ្លៃហ្នឹងហើយហើយកុំភ័យបាទម៉ួយដែលទិញ laptop នៅកន្លែងស្ដេចហ្គេមហើយបាទរឿងកម្មវិធីគឺមានទាំងអស់ហើយ free ជារៀងរហូតអត់មានគិតលុយគិតកាក់អីទេសំខាន់នេះមានកាប់ sky ការពារមេរោគមួយបាទសំខាន់គឺមានកាប់ sky ការពារមេរោគមួយដូចរបស់គាត់នេះនៅសល់190ថ្ងៃទៀតបាទនេះអានេះគឺកាប់ Sky Premium ឬក៏កាប់ Sky Plus អីចឹងទៅអានេះវាស៊ីសងឲ្យលើយើង upgrade ទេអានេះគឺជាប្រភេទអាដាក់លុយបើយើងអត់ដាក់លុយរូបរាងវាគឺកាប់ Sky Internet Security ធម្មតាទេអានេះគឺប្រភេទពួកដាក់លុយដាក់លុយគឺវាចេញ interface វាមករបៀបអញ្ចឹងហ្នឹងហើយអញ្ចឹងយើងចូល Gmail របស់យើងកន្លែងហ្នឹងមកវាប្រាប់យើងថាយើងនៅសល់ប្រហែលថ្ងៃប្រហែលថ្ងៃអញ្ចឹងទៅថ្ងៃណា expire អញ្ចឹងទៅនេះមានតែហ្នឹងមួយទៅបានហើយបាទតែមួយសំណុំពរឲ្យមួយមានតែកាប់ Sky ការពារមេរោគហ្នឹងមួយឯងដោយសារអានេះវាការពារទាំងមេរោគវាការពារទាំងកម្មវិធីការពារទាំង game software យើងគ្រប់បែបយ៉ាងទាំងអស់នៅក្នុងកុំព្យូទ័រយើងមកទាំងអស់100%តែម្ដងមានអាហ្នឹងណាហើយចំណែកកម្មវិធីផ្សេងផ្សេងពឹងទៅលើស្ដេចហ្គេមស្អីក៏ free free ជារៀងរហូតតែម្ដងឲ្យតែតម្លើងកម្មវិធីយកមកតម្លើងមកអញ្ចឹងឲ្យតែមួយទិញនៅកន្លែងស្ដេចហ្គេមមកឆ្ងាញ់ហើយកុំភ័យរឿងកម្មវិធីបាទត្រូវការបាន service សេវាកម្មល្អល្អអាចមកជួយទិញ laptop នៅឬក៏ desktop នៅកន្លែងស្ដេចហ្គេមមកឆ្ងាញ់រឿង software ឬក៏ game ប្រាក់ដល់សុខភាពល្អសំណាងល្អ។